បង់មួយខែ150ដុល្លាររំលោះសុតណារំលោះសុត100%ប្រាក់ខែបងប្អូនអ៊ំពូមីងម្នាក់ឯងត្រឹម300ដុល្លារយកឡានមកគ្រឿងនេះជិះបានសួស្តីបងប្អូនទាំងអស់គ្នាចាមើលកៅអៅខ្ញុំណាហើយពណ៌ឡានណាស៊ីគ្នា តោះថ្ងៃនេះខ្ញុំមកបង្ហាញរថយន្តមួយគ្រឿងបង់មួយខែ150ដុល្លារបញ្ជាក់ចាយខា Power បើនិយាយថា150ដុល្លារគឺជាការរំលោះសុទ្ធចាមិនមែនចូលរួម1000 2000 3000មុនទេ រំលោះសុទ្ធណារំលោះសុទ្ធ100%ហើយសូមបញ្ជាក់ដល់អតិថិជនទាំងអស់គ្នាដែលកំពុងតែមើលវីដេអូខ្ញុំ ចាខ្ញុំបញ្ជាក់មួយទៀតសម្រាប់ model ឡានចាកែងលោបងប្អូនគាត់អត់ដឹងណាមានអ្នក comment ថាអូ model ឡានពីរៀងនេះដល់រៀងនេះតើសូនប្រហែលខ្លះណែបើថាសួរ570ខ្ញុំមកដឹងទេតែបើមកនេះសួរចាយខា Power អានេះរៀងបែបនេះពី08ដល់011បងប្អូនណាចារៀងបែបនេះណាតោះហើយរៀង012នេះនេះអូននេះរៀង012ពី012ដល់016រៀងបែបនេះណា ចាបងអូនទាំងអស់គ្នា ចាបាទឆ្នាំទៀតថ្ងៃនេះអត់ទាន់មាននៅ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 ខាងនោះអញ្ចឹងអត់ទាន់បានធ្វើវីដេអូឲ្យបងប្អូនមើលទេខ្ញុំបញ្ជាក់បងប្អូនឡានមិញ09មួយខែបង់150ដុល្លារបង់រំលោះសុទ្ធរយៈពេល7ឆ្នាំយូរជាងគេចាតែបើសិនជាបងប្អូនអ៊ំពូមីងចង់ដាក់ពាក្យបង់រំលោះប្រាក់ខែបងប្អូនអ៊ំពូមីងម្នាក់ឯងត្រឹម300ដុល្លារយកឡានមកគ្រឿងនេះជិះបាន តែបើពីរអ្នកប្តីប្រពន្ធសុំ3ទៅ5មកយកឡានមកគ្រឿងជិះបានភ្លាម ធំតែតាញ់បានមួយសភៅកុសាមួយលុយកក់100ដុល្លារមកយកឡាននៅខា Power ឥឡូវហ្នឹងណាបញ្ជាក់អានេះរំលោះសុទ្ធមិនមែនចូលរួមទេណាប្រយ័ត្នច្រឡំណាបងប្អូនអ្នកខ្លះក៏ធ្វើទីផ្សារគាត់និយាយថាបងតិចមែនតែគាត់ចូលរួមច្រើនតែខ្ញុំអត់ទេណាសុទ្ធគឺសុទ្ធរំលោះចូលរួមគឺខ្ញុំប្រាប់តែចូលរួមហើយ OK ឥឡូវមកមើលខាងក្នុងតិចទៅកុំឲ្យថានិយាយតែវីដេអូហើយបានមើលក្នុងនេះអូអានេះស្អាតរបស់គេវ៉ាវស្អាតណាកំពុងតែធ្វើការរៀបចំបងប្អូនណា កំពុងតែធ្វើការរៀបចំសម្រាប់បងអូនអ៊ំពូមីងចាចង់បានសូមរុះរាន់ឡើងណា OK មានតែប៉ុណ្្នឹងឯងចាអត់មានអីទៀតទេចាកុំភ្លេចទីតាំងរបស់យើងនៅចំចៅផ្លូវជាលេខ3បងអូនណាចេញពីវងមួយចំចៅមក100ម៉ែត្រដល់ហើយនៅស្ដាំដៃbye bye បងប្អូន។